ยังสาเปียงสาปะทานเนสปะตะไทยตังสาไรรกเทียตมหาโปทังปนพรุปังสักกาลังสาเตียงยมสมทวายบังคมผู้ประบรมมาเจตไตพร้อมเตียงประสาไรรกเทียในเปรียปนนังมหาโปทีปรังนักวนังได้ลมอ่อนลมอ่อนจักบริสันและกำบังอัญชาลีนังព្រះពុទ្ធារូបដំណាងអង្គព្រះមុនីឋានៈក្រុមទីកណ្ដាលលោកទាំងអស់តែតែចិនៃគុណព្រះមានបានប្រសាទពួរតែតែតែរំលួរំដល់ទងភិអន្តរាយសូមឲ្យខ្ញុំបានសូមវិជ្ជាគុណផលទាំងឡាយសានត្រូវទួចិនឆ្ងាយសូមឲ្យខ្លាយមកជាមិនសូមទាន់ព្រះអង្គរីយមេត្រីព្រៃមានប្រាថ្នាហងកាមេរ៉ាយកអស់កាមេរ៉ាយកតែប្រកបតែចោលអូតែទៅយកតែចោលទៅទៅក្រោមទៀតក្រោមយើងសើពីមកមកប៉ុសទៀតតែកន្លែងនឹងចូលស្ដាប់ទៅយកបាទកន្លែងនេះគឺជាទីកន្លែងដែលព្រះយាងចុះពីឋានតាំងបាទហ្នឹងក៏សង្កសៈហើយថាអចលចេតិយគឺព្រះពុទ្ធម្ដាយគ្រប់គ្រប់អង្គថាគឺគ្រូនៃយើងក៏យ៉ាងណាណាទីថាតែជាចុះទៅវិញកន្លែងក៏តាំងទៅមួយទៀតអីណាមួយប្រាប់ក៏ញោមបានហើយក៏ថតបានហើយតាំងទៅក្រោមញោមទៅក្រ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 ោមស្ទើរខ្មៅស្ទើរខ្មៅថតឲ្យយាយយាយមួយមួយដល់ក្រោមញោមបើក្រោមថតទាំងមីស្ទើរអីមីស្ទើរខ្មៅម៉ែម៉ែដូចនឹងយកបាក់ដាក់មកយកបាក់ថតថតនេះយកស្គ្រីនថតស្គ្រីនចុះនេះគេនឹងទៅមកចៃអានាខ្នាក់ស្អីគេអត់ទេប៉ះប៉ះកដាំងកដាំងមកទៅមកទៀតខ្ញុំអូនថ្ងៃគុំសងសុកញោមមែនថ្វាយគុំបូជាព្រះហើយគុំសុំសុខហើយគុំបូជាព្រះបានសុខអន់ចម្រើនអីញោមហើយគុំបូជាព្រះអង្គនេះនេះដល់គុណរបស់ព្រះអង្គមែនថ្វាយគុំសុំសុខទេម៉ែឡើងពុទ្ធនាងគេឲ្យសុខនេះខ្ញុំណាស់ខ្ញុំនៅខាងកំពង់ខាង3នេះមានគ្រូសតទេខ្ញុំ